ជាមួយនឹងម្រះញ៉ាំនេះខ្ញុំមានសាច់ជ្រូកចំនួន1 កិឡូហើយនឹងមន់ 1 នេះឃើញទាំងឡើងថត់ល្អមែនតើហ្មងណាហើយនេះម្រះរបស់យើងល្អមែនតើហ្មងហើយនេះគឺបុកសម្រាប់ស្យូមកស្លករីមានគ្រឿងបុកមានម្ទេសរំដេងស្លឹកក្រូចសើចនិងខ្ទឹមសហើយនេះជាមួយនឹងដូងកាឡូទៀតតោះឥឡូវចាប់ដើមធ្វើជាមួយពួកខ្ញុំទាំងអស់គ្នា Tầm xô, đặc trầy, mà xa xúc, cỏ xô, tạm mát nhau dù bò về xóm,
ាប់មកខ្ញុំចាប់ផ្ដើមយកសាច់ជ្រូកនេះញាត់ចូលទៅក្នុងសាច់ម្រះពីរៀបចំគ្រឿងរួចរាល់ហើយឥឡូវខ្ញុំចាប់ផ្ដើមចម្អិនដំបូងឡើយខ្ញុំចាក់ខ្ទិះទី1ចូលបន្ទាប់មកទៀតខ្ញុំដាក់ម្ទេសចិញ្ច្រាំជាមួយនឹងស្ករក្រហមបន្តទៀតខ្ញុំដាក់ផុកចិញ្ច្រាំចូលបន្តបន្តទៀតខ្ញុំដាក់គ្រឿងជាមួយនឹងលឹកក្រូចសើចបន្តបន្តទៀតខ្ញុំដាក់សាច់មាន់ចូលទឹកត្រីម្សៅស៊ុបចាក់ទឹកខ្ទិះដូងទី2ចូលបន្តិចឥឡូវនេះខ្ញុំដាក់ម្រះចូលបានយកឈ្ងុយមកណាស់ទៅមកអីខ្លាំងអញ្ចឹងនេះមកសាច់ទៀតមកព្រោះមិនទៅឈាមនេះគ្រីមរះរបស់យើងអត់តោះឥឡូវភ្លក់ជាមួយពួកខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយហ្មងណាមានជាតិមែនតើល្បីតិចតិចតែឆ្ងាញ់ហ្មងខ្លាំងខ្លាំង
bà sạch trong không rẻ với làm khẩu chuyện mình chơi mong á. Cái khẩu tên là phải một អរគុណ អ្នក ទាំង អស់ គ្នា សម្រាប់ ការ ចូល ទស្សនា វីដេអូ របស់ ពួក ខ្ញុំ ទាំង 2 នាក់ ហើយ ជួយ ជួយ ពួក ខ្ញុំ នៅ វីដេអូ ក្រោយៗ ទៀត អរគុណ ច្រើន បាយបាយ